សូមជម្រាបសួរប្រិយមិត្តទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់កម្មវិធីបច្ចុប្បន្នភាពអាមេរិកាំងបាទនៅថ្ងៃនេះគឺថ្ងៃអាទិត្យទី28ខែមិថុនាឆ្នាំ2026ណាឥឡូវនេះគឺផ្សាយនេះគឺពីប្រទេសកម្ពុជាមកដល់កម្ពុជាកាលពី7ម៉ោងមុនបាទ7ម៉ោងមុននេះទេទៅតែមកដល់អញ្ចឹងឥឡូវនេះគឺកេងមលូកក៏រៀបចំផ្សាយព័ត៌មានជូនប្រិយមិត្តតែម្ដងបាទក្នុងកម្មវិធីបច្ចុប្បន្នភាពអាមេរិកាំងនេះខ្ញុំសម្រាប់យកព័ត៌មានចំនួន3ទេមកជម្រាបជូនប្រិយមិត្តទាំងអស់គ្នាគឺទី1ខាងសហរដ្ឋអាមេរិកបានបើកការវាយប្រហារជាថ្មីទៀតហើយបាទសម្ដៅទៅលើអ៊ីរ៉ង់ដើម្បីជាការសងសឹកដែលអ៊ីរ៉ង់បានវាយប្រហារទៅលើនាវាដឹកប្រេងនៅច្រកហម៉ូសបាទដូច្នេះធ្វើឲ្យមានការព្រួយបារម្ភថាតើអនាគតនៃ MOU ដែលទើបតែចុះហ្នឹងតើវាអាចនឹងខូចឬយ៉ាងណាបាទពីព្រោះអ៊ីរ៉ង់នៅតែបន្តវាយប្រហារទៅលើនាវាដឹកប្រេងដែលឆ្លងកាត់តំបន់ហម៉ូសនោះនៅឡើយហើយព័ត៌មានទី2នេះខ្ញុំឃើញខាងក្រសួងការបរទេសរបស់កម្ពុជាលោកចេញសេចក្តីតវ៉ាបាទចំពោះខាងភាគីថៃដែលនៅបន្តរំលោភបំពានមកលើអធិបតេយ្យភាពកម្ពុជានៅក្នុងការតវ៉ាដែលចេញកាលពីម្សិលមិញដែលខ្ញុំដកស្រង់នេះគឺថ្ងៃ27នេះគឺនៅតំបន់ឃុំអំពិលស្រុកបន្ទាយអំពិលខេត្តបន្ទាយមានជ័យបាទគឺតាំងពីដើមខែមិថុនាមកអញ្ចឹងខ្ញុំសូមអនុញ្ញាតពីប្រិមិត្តយកអ្វីដែលជាការផ្សាយរបស់ខាងក្រសួងការបរទេសមកជម្រាបជូនប្រិមិត្តហើយក្នុងពេលហ្នឹងដែរក៏សូមដកស្រង់ពីខាងកាសែតខៅសូតគាត់បាននិយាយថាគឺការធ្វើច្រករបងព្រំដែនដែលមានការឯកភាពគ្នានោះគឺបាន 45% ណាបាទគឺតំបន់ប្រិមិត្តនៅចាំទេគឺតំបន់ដែលកម្ពុជានិងថៃឯកភាពគ្នាយូរមកហើយក្រោមការចរចាតាម JBC ក្នុងពេលកន្លងមកទៀតណាចឹងដើម្បីកុំឲ្យមានការយល់ច្រឡំថាធ្វើរបងថ្មីគឺរបងដែលមានការឯកភាពគ្នាដែលវាស់វែងបានត្រឹមត្រូវក្នុងពេលកន្លងមកទៀតបាទអញ្ចឹងខ្ញុំដកស្រង់ព័ត៌មាននេះមកជម្រាបជូនប្រិមិត្តហើយព័ត៌មានចុងក្រោយព័ត៌មានទី3ហ្នឹងគឺជាការផ្សាយរបស់ខាង Washington Post គឺឥឡូវនេះគឺខាងអ៊ុយក្រែនបាទបន្តវាយប្រហារកាន់តែជ្រៅចូលទៅក្នុងទឹកដីរបស់រុស្ស៊ីបាទហើយធ្វើឲ្យរុស្ស៊ីឥឡូវនេះគឺមិនស្រួលខ្លួនទេបាទដោយសារតែសង្គ្រាមនេះវាត្រឡប់ទៅរុស្ស៊ីវិញហើយដោយអ៊ុយក្រែនបានយុទ្ធនាការវាយប្រហារខ្លាំងចូលជ្រៅទៅក្នុងទឹកដីរបស់រុស្ស៊ីចំរោងចក្រចម្រាញ់ប្រេងផងរោងចក្រផលិតអាវុធផងអញ្ចឹងគឺជារឿងមួយដែលខាងអ៊ុយក្រែនបង្កើនក្រោយពីមានកិច្ចប្រជុំ G7 ប្រិយមិត្តនៅចាំបាន G7 បាទអញ្ចឹងនេះគឺជាព័ត៌មានសំខាន់ដែលខ្ញុំចងក្រងសម្រាប់ប្រិយមិត្តទាំងអស់គ្នាណាបាទអញ្ចឹងឥឡូវនេះត្រឡប់ទៅព័ត៌មានទី1បាទព័ត៌មានទី1នេះគឺជាអ្វីដែលប្រិយមិត្តទាំងអស់គ្នាតាមរងចាំមើលបាទគឺការវិវត្តនៅឯច្រកហម៉ូសបាទច្រកហម៉ូសបាទគឺបើតាមសេចក្តីរាយការណ៍របស់ Access ខ្ញុំដកស្រង់មកនេះគឺ Access គាត់បានចេញផ្សាយមុនគេដោយសារតែព័ត៌មានមួយចំនួនគាត់លឿនណាគាត់ជិតស្និទ្ធជាមួយនឹងរដ្ឋបាលលោកត្រាំអញ្ចឹងគាត់បានផ្សាយលឿនខ្ញុំយកពីគាត់មកគឺតាមការផ្សាយរបស់ Access បានឲ្យដឹងថាយោធារបស់សហរដ្ឋអាមេរិកហ្នឹងគឺឥឡូវនេះបានធ្វើការវាយប្រហារទៅលើគោលដៅរបស់អ៊ីរ៉ង់បាទដែលដោយសារតែអ៊ីរ៉ង់បាទវាយប្រហារហ្នឹងដូច្នេះការវាយប្រហាររបស់អាមេរិកគឺសំដៅទៅលើតំបន់បាទតំបន់នៅក្បែរច្រកហម៉ូសហ្នឹងសងសឹកវិញហើយព្រោះកាលពីថ្ងៃសៅរ៍30មិញហ្នឹងគឺតាំងពីពេលព្រឹកព្រលឹមតែម្ដងខាងអ៊ីរ៉ង់ហ្នឹងគឺគាត់បានវាយប្រហារទៅលើនាវាដឹកប្រេងពាណិជ្ជកម្មមួយបាទដែលដឹកប្រេងឆ្លងកាត់កន្លែងនោះនេះបើយោងតាមប្រភពយោធារបស់សហរដ្ឋអាមេរិកដែលនៅកថាមជ្ឈយុទ្ធភូមិភាគកណ្ដាលរបស់សហរដ្ឋអាមេរិកបានផ្សាយឲ្យដឹងឲ្យសារព័ត៌មានមកដកស្រង់យកមកណាបាទគឺនេះគឺជារលកនៃការវាយប្រហារលើកទី2ហើយដោយខាងសហរដ្ឋអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ង់ក្នុងរយៈពេល24ម៉ោងមកនេះបាទគឺកើនឡើងទៀតហើយដែលមានការកើនឡើងនៅភាពតានតឹងបាទកើនឡើងកម្ដៅកាន់តែខ្លាំងឡើងនៅតំបន់ច្រកហម៉ូសបាទដែលអាចនឹងធ្វើឲ្យប៉ះពាល់ទៅដល់អនុសារណៈស្ដីពីការយោគយល់រវាងសហរដ្ឋអាមេរិកជាមួយនឹងប្រទេសអ៊ីរ៉ង់បាទគឺបាទខាងអ៊ីរ៉ង់នឹងក៏វាយប្រហារប្រិមិត្តដែលបានអានព័ត៌មានអន្តរជាតិឬលើខ្ញុំដកស្រង់ពីសារព័ត៌មានហ្នឹងគឺកាលពីថ្ងៃសៅរ៍ហ្នឹងគឺខាងអ៊ីរ៉ង់តាំងពីព្រឹកហ្នឹងគឺកងឆ្មាំបដិវត្តរបស់អ៊ីរ៉ង់ខាងកងទ័ពជើងទឹករបស់អ៊ីរ៉ង់ហ្នឹងបានវាយប្រហារទៅលើនាវាដឹកប្រេងបាទដឹកប្រេងហ្នឹងគឺនាវាហ្នឹងធំបាទនាវាហ្នឹងធំដឹកប្រេងរហូតដល់2លានបាទជាង2លានបារ៉ែល
នៃប្រេងឆៅបាទជាង2លានបារ៉ែលច្រើនមែនតើណាបាទក្នុងនាវាដឹកមួយបាទមិនលីត្រទេណាបារ៉ែលបាទនេះបើតាមការបញ្ជាក់ពីខាងសហរដ្ឋអាមេរិកណាបាទហើយហេតុការណ៍នេះគឺកើតមានឡើងជាច្រើនម៉ោងប្រហែលម៉ោងក្រោយពីខាងសហរដ្ឋអាមេរិកបានបើកការវាយប្រហារជុំទី1បាទជុំទី1នោះវាយប្រហារអ៊ីរ៉ង់វាយប្រហារទៅលើកប៉ាល់ប្រេងហ្នឹងវិញដូច្នេះធ្វើឲ្យនៅថ្ងៃអាទិត្យនេះសហរដ្ឋអាមេរិកបើកការវាយប្រហារសងសឹកទៅវិញទៅមកដោយបើវាយប្រហារទៅលើគោលដៅប្រព័ន្ធឃ្លាំមើលរបស់អ៊ីរ៉ង់បាទកន្លែងមូលដ្ឋានយោធារបស់អ៊ីរ៉ង់នឹងជាច្រើនទៀតទៅបាទនេះជាព័ត៌មានទី1អញ្ចឹងតើការវិវត្តនឹងទៅយ៉ាងណាដើម្បីឲ្យខូចទៅដល់អនុសារណៈស្ដីពីការយោគយល់តាក់ទងជាមួយនឹងការប្រងព្រៀងជុំបាញ់គ្នាឬយ៉ាងណាបាទបើមានការវិវត្តខ្ញុំនឹងជម្រាបជូនណាបាទខ្ញុំជម្រាបជូនហើយព័ត៌មានទី2នេះគឺសូមអនុញ្ញាតពីប្រិមិត្តដកសងពីខាងក្រសួងការបរទេសរបស់កម្ពុជាបានចេញសេចក្តីថ្លែងការណ៍នៅថ្ងៃម្សិលមិញណាថ្ងៃម្សិលមិញគឺថ្ងៃទី27ខែមិថុនាបាទបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសរបស់កម្ពុជាហ្នឹងគឺកម្ពុជានៅតវ៉ាចំពោះការបន្តរំលោភបំពានរបស់ថៃទៅលើអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់កម្ពុជាបាទដែលតំបន់នៃការតវ៉ាដោយប្រិមត្តបានដឹងក្នុងពេលកន្លងមកហើយមានកន្លែងជាច្រើនក៏ប៉ុន្តែនៅក្នុងសេចក្តីប្រកាសព័ត៌មានដែលចេញកាលពីម្សិលមិញនេះបាទម្សិលមិញនេះគឺខាងរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់ថាគឺនៅឃុំអំពិលបាទឃុំអំពិលស្រុកបន្ទាយអំពិលខេត្តឧត្តរមានជ័យបាទគឺការរំលោភបំពាននេះបើតាមការប្រកាសរបស់កម្ពុជាគឺចាប់តាំងពីដើមខែមិថុនារហូតដល់ថ្ងៃទី23ខែមិថុនាឆ្នាំ2026បាទកងកម្លាំងប្រដាប់អាវុធថៃហ្នឹងបើយោងតាមសេចក្តីប្រកាសព័ត៌មានថាកងកម្លាំងប្រដាប់អាវុធថៃបានធ្វើសកម្មភាពកាប់ឆ្ការព្រៃនិងរាយបន្លាលួសនៅតំបន់បង្គោលព្រំដែនលេខ26ដោយបានបន្តរុលចូលមកក្នុងទឹកដីកម្ពុជាបន្ថែមទៀតបាទនេះគឺជាសកម្មភាពដែលថៃធ្វើឡើងក្រោយពីមានការព្រមព្រៀងជួបបាញ់គ្នាហើយចុះថ្ងៃទី27ខែមិថុនាឆ្នាំ2025អញ្ចឹងគឺបើខ្ញុំមើលទៅខាងកម្ពុជាគាត់អត់ទាន់ប្រាប់ពាក្យថាការរំលោភវត្តជួបបាញ់អីហ្នឹងទេបើតែបើគាត់ថាជាការរំលោភលើមាត្រាប៉ុណ្ណេះនៃអនុសារណៈយោគយល់ហើយនឹងមាត្រា3អញ្ចឹងនៃកិច្ចព្រមព្រៀងហ្នឹងបាទបើយើងនិយាយឲ្យសាមញ្ញឲ្យយល់ស្រួលនឹងខាងអ្នកជំនាញគាត់និយាយរបៀបលក្ខណៈបច្ចេកទេសមានឯកសារមានឯការបរិច្ឆេទតាមទៅបើនិយាយភាសាអ្នកសាមញ្ញឬក៏ភាសាកាសែតវិញក៏ខ្ញុំអាចនិយាយបានថានេះជាការរំលោភទៅលើកិច្ចព្រមព្រៀងឬក៏បាទកិច្ចព្រមព្រៀងដែលបានចុះកាល27ខែធ្នូនឹងតែម្ដងពីព្រោះនៅតែបន្តធ្វើពីព្រោះនៅក្នុងកិច្ចព្រមព្រៀងនោះបើថាណានៅនឹងសិនដើម្បីចរចាគ្នាតាម JBC ប៉ុន្តែគាត់នៅរលបញ្ចូលបន្ថែមទៀតចាំនេះថាដោយលក្ខណៈបច្ចេកទេសនៃការរំលោភទៅលើអនុសារណៈនៃការយោគយល់ហ្នឹងហើយបាទហើយកម្ពុជាបានរៀបរាប់ច្រើនប៉ុន្តែខ្ញុំសូមបញ្ចប់ដោយខាងកម្ពុជាបានស្នើឲ្យថៃបញ្ឈប់សកម្មភាពបែបនេះបើយោងតាមសេចក្តីប្រកាសព័ត៌មាននិងការបដិញ្ញាចិត្តរបស់កម្ពុជាក្នុងការដោះស្រាយបន្ធូរបន្ថយស្ថានភាពនិងជាការមួយលើកកម្ពស់ការយកទំនុកចិត្តគ្នាទៅវិញទៅមកសម្របសម្រួលដល់ការដោះស្រាយចំនួនដោយសន្តិវិធីនិងស្ដារឡើងវិញនៅសន្តិភាពបាទដូច្នេះគឺកម្ពុជានៅប្រើគេថាគោលជំហរអហិង្សាអត់ធ្មត់ដដែលចំពោះអ្វីដែលថៃប្រព្រឹត្តមកលើនេះបាទហើយបើតាមព័ត៌មានមួយទៀតនោះគឺខាងភាគីថៃបាទនឹងសេចក្តីប្រកាសព័ត៌មាននឹងចាប់ប៉ុណ្ណឹងណាបាទប្រិមិត្តអាចនឹងទៅមើលនៅខាងเพจរបស់ក្រសួងបានឬក៏ខ្ញុំនឹងចែកតម្រៃជូនប្រិមិត្តផងដែរបាទហើយនៅក្នុងរឿងជាមួយគ្នាដែររឿងខាងខៅសូតរបស់ថៃបានរាយការណ៍បាទដូចខ្ញុំបានជម្រាបចឹងខ្ញុំដកសងពីប្រភពនេះប្រភពនោះដើម្បីឲ្យជម្រាបជូនប្រិមិត្តទាំងអស់គ្នាដែលជាពិសេសអ្នកដែលគាត់មិនសូវចេះភាសាអង់គ្លេសនឹងឲ្យបានដឹងគឺបាទសូមដកផ្សំពីខៅសូតណាអញ្ចឹងប្រិមិត្តអធិស្ឋានណាមិនមែនលំអៀងទៅថៃឬការពារថៃទេគឺសូមបង្ហាញទាំងសងខាងពីខាងកម្ពុជាពីរឿងនៅទី7នោះមួយផ្សេងហើយនឹងខាងនេះខាងសូតរឿងផ្សេងមួយទៀតទេណាបាទប៉ុន្តែដាក់ជាមួយគ្នានឹងតែម្ដងទៅឲ្យមានតុល្យភាពគ្នាបើតាមការផ្សាយរបស់ខៅសូតក៏ថាបានគណៈកម្មាធិការសភាដែលទទួលបន្ទុកខាងសន្តិសុខរបស់ខាងភាគីថៃនោះក៏បាន
ទៅមើលការសាងសង់របងព្រំដែនវាបងស៊ីម៉ង់នៅខាងខេត្តច័ន្ទបុរីនៅពីគិតថៃខាងច័ន្ទបុរីដែលមកដល់ពេលនេះគឺតាមសេចក្តីរាយការណ៍ថាសាងសង់បាន 45% ហើយ 45% បាទគឺការសាងសង់ហ្នឹងគឺនៅលើតំបន់ដែលមានការឯកភាពគ្នាទេសូម្បីតែសារព័ត៌មានថៃក៏គាត់បានផ្សាយហ្នឹងគាត់ថាគឺកន្លែងដែលសាងសង់គឺ3.8 គីឡូម៉ែត្រហ្នឹងគឺជា project ដែលបានព្រមព្រៀងគ្នាហ្នឹងគឺដោយមានការព្រមព្រៀងឯកភាពគ្នាជាមួយនឹង JBC របស់កម្ពុជាក្នុងពេលកន្លងមកហើយយូរហើយទេណាបាទកន្លែងហ្នឹងចឹងមិនវិច័យដល់មានព័ត៌មានបែបនេះអាចខ្លីលោកប្រិមិត្តមានការយល់ច្រឡំអីខ្ញុំបកស្រាយសូមចែករំលែកប៉ុណ្ណឹងដើម្បីឲ្យប្រិមិត្តដឹងហើយគឺបើតាមសារព័ត៌មានខៅស៊ូនក៏ថាខាងមន្ត្រីយោធារបស់ខាងថៃហ្នឹងគាត់បាននិយាយថានៅមានការព្រួយបារម្ភខ្លះផងដែរតាក់ទងជាមួយនឹងការសាងសង់ហ្នឹងគឺមិនទាន់ហើយហ្នឹងហើយឥឡូវនេះគឺកំពុងតែធ្វើការសម្របសម្រួលជាមួយនឹងកម្ពុជាបន្តទៀតដើម្បីបញ្ជាក់អំពីបញ្ហានេះណាបញ្ហានេះថាហើយកាសែតខៅស៊ូលក៏បញ្ជាក់បញ្ចប់ដោយបញ្ជាក់ថាមន្ត្រីនោះក៏បានបញ្ជាក់ផងដែរថាតំបន់ទូតពិនិត្យនៅច្រកព្រំដែនបាទនៅតំបន់នោះគឺមានការតាមដានមើលដោយជាប់ជាប្រចាំហើយគាត់បដិសេធណាគាត់បដិសេធថាมันមានការផ្លាស់ប្ដូរនៅបង្គោលព្រំដែននៅកន្លែងនោះទេអញ្ចឹងណាបាទអញ្ចឹងដូច្នេះនេះគឺជាអ្វីដែលសារព័ត៌មានបានរាយការណ៍ណាបាទតើខាងកម្ពុជាបាទនឹងមានសេចក្តីជូនដំណឹងយ៉ាងម៉េចខ្ញុំក៏មិនទាន់បានដឹងដែរពីភាសាព័ត៌មាននេះទៅតែចេញផ្សាយមុននេះហើយខ្ញុំសូមដកសំមុខជម្រាបជូនប្រិមិត្តប៉ុណ្ណឹងបាទហើយព័ត៌មានទី3ចុងក្រោយបាទព័ត៌មានទី3ចុងក្រោយនេះគឺតាក់ទងជាមួយនឹងរឿងនៅអ៊ុយក្រែនបាទនេះជាសេចក្តីរាយការណ៍របស់សារព័ត៌មាន Washington Post ហើយនិងសារព័ត៌មានផ្សេងទៀត The Times CNN ផងដែរដែលខ្ញុំដកសងបន្តិចមកបញ្ចូលដើម្បីជម្រាបជូនប្រិយមិត្តទាំងអស់គ្នាបើយោងតាមសេចក្តីរាយការណ៍នេះគឺខាងអ៊ុយក្រែនគាត់នៅបន្តវាប្រហារចូលជ្រៅតែម្ដងទៅក្នុងទឹកដីរបស់រុស្ស៊ីបន្ថែមទៀតហើយតាំងពីថ្ងៃសៅរ៍ម្សិលមិញបាទដោយវាប្រហារទៅលើទីតាំងនានានៅក្នុងតំបន់នៅក្នុងទីក្រុង Volgograd របស់រុស្ស៊ីបាទជាកន្លែងដែលរុស្ស៊ីផលិតអាវុធតែម្ដងបាទអ្វីទៅចំរោងចក្រកន្លែងផលិតអាវុធតែម្ដងនេះបើតាមការបញ្ជាក់របស់លោក Volodymyr Zelensky ដែលជាអ៊ុយក្រែនណាបាទហើយការវាប្រហារនេះគឺលើកទី2ខ្លាំងក្លាផងដែរបាទចំកន្លែងរោងចក្រប្រេងបាទស្ថានីយ៍ប្រេងផងបាទកន្លែងជាកន្លែងតែប្រេងផ្គត់ផ្គង់ទៅដល់សមរភូមិមុខរបស់ខាងរុស្ស៊ីបាទការវាប្រហារមួយថ្ងៃហ្នឹងគឺកើតឡើងនៅកន្លែងតែពីរផ្សេងគ្នាបាទគឺបានបង្ហាញថាអ៊ុយក្រែនមានសមត្ថភាពនៅក្នុងការវាប្រហារចូលជ្រៅទៅក្នុងទឹកដីរបស់រុស្ស៊ីហើយបើតាមលោក Zelensky បានបញ្ជាក់ឲ្យដឹងថាក្របដែលប្រើហ្នឹងគឺជាក្របដែលផលិតនៅអ៊ុយក្រែនដោយខ្លួនឯងតែម្ដងគឺក្របគេហៅថា FP5 Flamingo បាទមីស៊ីលដែលអ៊ុយក្រែនផលិតដោយខ្លួនឯងបានហើយបាញ់ចូលជ្រៅទៅក្នុងទឹកដីរបស់រុស្ស៊ីអញ្ចឹងដូចដែលខ្ញុំបានជម្រាបជូនប្រិមិត្តប្រហែលដងក្នុងពេលកន្លងមកគឺបាទខាងអាមេរិកខាងអឺរ៉ុបហ្នឹងឥឡូវអនុញ្ញាតឲ្យអ៊ុយក្រែនយកបច្ចេកវិទ្យាមួយចំនួនទៅផលិតខ្លួនឯងពីព្រោះខាងអាមេរិកគឺមិនអាចផ្គត់ផ្គង់បានគ្រាន់ឥឡូវនេះគឺវាប្រហារលើកនេះគឺប្រើមីស៊ីលដែលអ៊ុយក្រែនផលិតដោយខ្លួនឯងតែម្ដងបាទចូលទៅក្នុងរោងចក្រហ្នឹងបាទអញ្ចឹងនេះគឺជាការមួយវាសងសឹករបស់អ៊ុយក្រែនវិញដល់ហើយក្នុងពេលជាមួយគ្នាដែរគឺខាងវាមានកម្លាំងឥឡូវនេះកំពុងតែប្រវាក្នុងការឆ្លើយតបវិញក្នុងការវាប្រហាររបស់អ៊ុយក្រែនដែលចូលជ្រៅចូលទៅក្នុងទឹកដីរបស់រុស្ស៊ីនេះបាទហើយប៉ុន្តែអ៊ុយក្រែនតើរុស្ស៊ីនឹងរៀបចំការឆ្លើយតបយ៉ាងម៉េចបាទហ្នឹងគឺអត់ទាន់ដឹងនៅឡើយទេណាបាទនេះគឺជាព័ត៌មានសំខាន់ណាដែលខ្ញុំចងក្រងសម្រាប់ប្រិយមិត្តទាំងអស់គ្នាបាទអញ្ចឹងអរគុណប្រិយមិត្តច្រើនបាទសូមជម្រាបលាបាទអរគុណច្រើនណាស់បាទ